ជំរាបសួរនាងខ្ញុំឈ្មោះមើងសុកសីច័ន្ទជាប្រធានសាខាទឹកថ្លារបស់ធនាគារវិញនាងខ្ញុំពិតជាមានកិត្តិយសខ្លាំងណាស់ដែលបានក្លាយជាផ្នែកមួយនៃការបោះជំហានទៅមុខមួយជំហានទៀតនៃធនាគារវិញនោះគឺសាខាទឹកថ្លានេះតែម្ដង សាខាទឹកថ្លាជាសាខាដែលមានសក្តានុពលខ្លាំងមែនទែនដែលអាចជួយគ្រប់គ្រងផ្នែកហិរញ្ញវត្ថុទៅកាន់អតិថិជនជាលក្ខណៈបុគ្គលនិងម្ចាស់អាជីវកម្មទាំងអស់ដើម្បីជួយឲ្យសហគមន៍របស់យើងរីកចម្រើនទៅមុខកាន់តែខ្លាំងសាខារបស់យើងគឺងាយស្រួលរកខ្លាំងមែនទែនដែលយើងនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីនិងមានលក្ខណៈធំទូលាយដើម្បីជួយសម្រួលដល់ការចតយានយន្តរបស់អតិថិជនដែលមកទទួលសេវាកម្មរបស់ធនាគារវិញ សាខារបស់យើងមានកន្លែងទទួលភ្ញៀវដែលធំទូលាយនិងមាន Premium Lounge សម្រាប់ទទួលភ្ញៀវ VIP និង VVIP ផងដែរនៅទីនេះយើងក៏មានការផ្ដល់សេវាកម្មហិរញ្ញវត្ថុគ្រប់ប្រភេទទាំងអស់ទៅកាន់អតិថិជនដូចជាការបើកគណនីសន្សំការដាក់បញ្ញត្តិមានការកំណត់ដែលមានអត្រាការប្រាក់ខ្ពស់យើងក៏មានការផ្ដល់កម្ចីទៅកាន់អតិថិជនជាលក្ខណៈបុគ្គលនិងអាជីវកម្មទាំងខ្នាតតូចនិងមធ្យមរួមទាំងសហគ្រាសធំៗផងដែរ ហើយអតិថិជនក៏អាចរីករាយនឹងការផ្ទេរប្រាក់ក្រៅប្រទេសការបង់ថ្លៃទឹកភ្លើងនិងតម្រូវការសេវាកម្មធនាគារផ្សេងៗទៀតផងដែរយើងក៏មានម៉ាស៊ីន ATM ដែលដំណើរការ24ម៉ោងក្នុងមួយសប្តាហ៍ដែលជួយសម្រួលទៅដល់អតិថិជនក្នុងការដកឬក៏ដាក់សាច់ប្រាក់នាងខ្ញុំសូមគោរពអញ្ជើញអតិថិជនទាំងអស់ដែលរស់នៅក្នុងតំបន់ទឹកថ្លាក៏ដូចជាតំបន់ផ្សេងទៀតនៃរាជធានីភ្នំពេញដើម្បីមកកាន់សាខាថ្មីរបស់ពួកយើងមិនថាលោកអ្នកមានតម្រូវការទៅលើប្រាក់កម្ចីការដកប្រាក់ការដាក់ប្រាក់បញ្ញើឬក៏សេវាកម្មផ្សេងៗទៀតពួកយើងបានត្រៀមខ្លួនរួចជាស្រេចក្នុងការបម្រើសេវាកម្មជូនលោកអ្នកហើយឥឡូវនេះយើងក៏មានការផ្ដល់ជូនពិសេសជូនលោកអ្នកផងដែរដូចជាការផ្ដល់ជូនដ៏ឥតគិតថ្លៃសម្រាប់ឆ្នាំដំបូងទៅលើ Wing Bank Mastercard One Card, Visa Debit, Visa Credit Card សម្រាប់កម្ចីអាជីវកម្មយើងក៏មានការផ្ដល់ជូនអត្រាការប្រាក់ពិសេសជូនដល់អតិថិជនផងដែរគឺត្រឹមតែ7.5%ក្នុងមួយឆ្នាំតែប៉ុណ្ណោះហើយសម្រាប់គណនីសន្សំយើងក៏មានការផ្ដល់ជូនអត្រាការប្រាក់រហូតដល់3%ក្នុងមួយឆ្នាំបើសិនជាលោកអ្នកបើកគណនីប្រាក់រៀលថ្មីជាមួយនឹងធនាគារវិញលោកអ្នកនឹងមានឱកាសឈ្នះទូរស័ព្ទ iPhone ជារៀងរាល់ខែផងដែរដើម្បីកុំឲ្យខកខានឱកាសពិសេសទាំងអស់នេះសូមអញ្ជើញអតិថិជនទាំងអស់មកកាន់ធនាគារវិញសាខាទឹកថ្លាដើម្បីទទួលបាននូវអត្ថប្រយោជន៍ទាំងអស់នេះសូមអរគុណ។